าขยุ่มเตะนาโปรกอมบีเจนอาจิโนโมโตมกโปรลังโดจิสัตโกเออตะเตะกอมีในนายโยนายโปรสงสาขยุ่มเชียสเรย์สมโปรก็มาจองง่ายไอประยัดจะซีมาดมทมอมาดมได้มาจองซอกก็มาขบายนิ่มไอก็มาขบายก็มาขบายก็มาขบายก็มาใหญ่ก็มาใหญ่ก็มาใหญ่ឆ្ងាយចេញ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 ឆ្ងាយរាប់មួយដល់3ចេញឆ្ងាយចេញឆ្ងាយកុំឲ្យខ្ញុំខឹងប្រយ័ត្នអង្គធ្យចូលបលាយកុំព្រឹកបលាប្រានជាទាំងចិត្តជាទាំងកាយងើបពីពួកមាត់ម្ដាយបែកមាត់ចត់បាយបងក៏សង្ហាដែរដូចលកមានដែរមិនដេកមានមានចិត្តនេះវាឲ្យចាប់ផ្ដើមព្រួលប្រែរៀងបងក៏មកអេមចង្កេះបងក៏មកបែនយប់ឡើងប្រយ័ត្នកាំងតិចថាបងនិយាយលេងកុំខ្វាយកុំខ្វាយកុំខ្វាយអេបងប្អូនទាំងអស់គ្នាបងប្អូនកំពុងតែស្វែងរកសេវាកម្មបោះពុំអាវយឺតមែនដែរទេអបអរំហើយរងពុំពលឺសំណុចយើងខ្ញុំមានទទួលបោះពុំអាវយឺតដាក់រូបថតលើអាវយឺតអាវគូស្នេហ៍អាវស្ថាប័នអាវសង្ក្រានឆ្នាំថ្មីហាងទូរស័ព្ទអាវគ្រួសារអាវចុងភៅអាវជាក្រុមវាយអក្សរលើអាវកីឡាយើងខ្ញុំក៏មានអាវកបើកកមូលអាវកីឡាមនុស្សចាស់និងកូនក្មេងមានគ្រប់ពណ៌សម្រាប់បងប្អូនជ្រើសរើសបងប្អូនអាចយកទៅបោះដុំបន្តតម្លៃទៀតសមរម្យយើងខ្ញុំក៏មានសេវាកម្មផ្ញើជូនគ្រប់ខេត្តក្រុងផងដែរជាមួយនឹងក្រុមហ៊ុនដឹកជញ្ជូនដែលមានសុវត្ថិភាពដល់គេហដ្ឋានរបស់បងប្អូនអាចខមមិនឆាតសួរឬក៏តំណាក់តំណងតាមរយៈលេខទូរស័ព្ទដែលមាននៅលើអេក្រង់ស្រាប់សូមអរគុណបងប្អូនទាំងអស់គ្នា